ណែម៉ាហើយខ្ញុំចេញមកមិនទាន់ចឹងមានរឿងអីម៉ាក់បារម្ភណាស់ជឿថងម៉ាក់ជឿថាគេកំពុងតែសង្ស័យពីទំនាក់ទំនងពួកយើងគេដឹងច្រើនប៉ុណ្ណាគេអាចនឹងដឹងថាម៉ាក់ទើបជាម៉ាក់បង្កើតឯងម៉ាក់និយាយជាការពិតទេឆ្នាំនោះប៉ាដើម្បីស្នងសម្ព័ន្ធឈីវក៏យកប្រៃអិនបដូរនឹងណានណាមានអីផ្ដេសផ្ដាស់ជាងនេះទៀតទេបងក៏ជួយថាផ្ដេសផ្ដាស់ដែរតែនេះគឺជាការពិតរឿងនេះមានអ្នកណាទៀតដឹងដាំឡើយរឿងនេះមានតែប៉ាឯងម៉ាក់ធំនិងម៉ាក់ទេដែលដឹងជឿពិនក៏ទើបតែដឹងដែរពេលនេះសំបីឯងក៏ដឹងដែរហើយជឿថងរឿងនេះសំខាន់ណាស់ឯងត្រូវរក្សាអាកំបាំងនេះមិនអាចឲ្យអ៊ំប្រុសឯងនិងជឿថងដឹងថាជឿពេញមិនមែនកូនបង្កើតម៉ាក់ធំឯងឡើយគេត្រឹមជាកូនប្រុសប្រពន្ធម៉ាក់ខ្លាចប៉ះពាល់ដល់តំណែងគេនៅសម្ព័ន្ធឈីវម៉ាក់បារម្ភតែតំណែងប្រៃអិននៅសម្ព័ន្ធឈីវម៉ាក់មានគិតគូរជំនួសលោកតាទេបើគាត់ដឹងថាគ្រប់គ្នាបើគាត់ច្រើនឆ្នាំអញ្ចឹងខ្ញុំខ្លាចតែគាត់ទទួលយកមិនបានទេព្រោះខ្លាចវាប្រហារដល់លោកតាទើបបងនឹងម៉ាក់មិនទទួលស្គាល់ដោយបើកចំហសូម្បីឯងក៏ពួយជើងមិនប្រាប់ដែរពេលនេះលោកតានៅសន្លប់បងរត់តែមិនចង់ឲ្យប៉ះពាល់ដល់សុខភាពគាត់នៅក្នុងស្ថានភាពបែបនេះម្យ៉ាងរឿងនេះគឺជារឿងអាស្រូវរបស់សម្ព័ន្ធឈីវបើផ្សព្វផ្សាយចេញទៅគឺគ្មានផលល្អចំពោះសម្ព័ន្ធមកពួយជើងនោះទេណាដឹងទេចាំខ្ញុំបកស្រាយឲ្យច្បាស់អ្នកសិល្បៈនៅ YNN ពួកខ្ញុំសុទ្ធតែមានទេពកោសល្យច្រើនច្បាស់ជាអាចរុញឲ្យការគម្រប់ខួប10ឆ្នាំពួកលោកគេឃើញបានច្រើនតាមពិតអ្នកនាងឈៀវបានបកស្រាយច្បាស់លាស់អស់ហើយខ្ញុំគ្មានយោបល់អីទៀតនោះទេអេកុំតន់ទេមិនតន់ស្ដាប់ខ្ញុំបកស្រាយអស់ទេណែអ្នកសិល្បៈម្នាក់នេះពូកែច្រៀងម្នាក់នេះពូកែរាំម្នាក់នេះគឺចេះច្រៀងនៅចេះខ្ញុំបកស្រាយប្រាប់លោកឲ្យច្បាស់អ្នកសិល្បៈនៅ YNN ពួកយើងមានទេពកោសល្យច្រើនមិនជឿមើលទៅគេកំពុងធ្វើអីច្បាស់ហើយតើគេចង់ប្រាប់ឯងថាគេជាមនុស្សស្រីដែលខំប្រឹងធ្វើការឯងមិនអាចមើលមិនដឹងនោះទេខ្ញុំហ៊ានធានាចំពោះលោកច្បាស់ជាអាចធ្វើឲ្យការគម្រប់ខួប10ឆ្នាំពួកលោកគេឃើញច្រើនបានហើយខ្ញុំបញ្ញាប់អញ្ចឹងអរគុណ YNN ពួកយើងនឹងបម្រើលោកគ្រប់ពេលមិនជូនទេយល់ថាខ្ញុំមានអីខុសពីមុនទេនាងទទួលការវាយប្រហារអីហ៎មនុស្សម្នាក់សុកក៏កែប្រែខ្លួនឯងមានខ្មោចចូលទេដឹងខ្ញុំសម្រេចចិត្តកែខ្លួនខិតខំប្រឹងប្រែងខ្ញុំនៅថ្ងៃនេះមិនមែនជាខ្ញុំម្សិលមិញឃ្លានេះដូចមិនប្រែងចឹងទេតែមិនអីទេនាងព្រមកែខ្លួនជាថ្មីក៏ជារឿងល្អសម្រាប់ផែនដីដែរខ្ញុំកែខ្លួនអញ្ចឹងចង់ប៉ាវបាយខ្ញុំទេកំណត់ដែលសម្ព័ន្ធឈីវចង់យកផ្សារជន់សើកែទៅជាផ្សារទំនើបបែបមនុស្សយន្តដែលខ្ញុំផ្ញើឲ្យលោកតាមអេមែលកាលពីអាទិត្យមុននោះលោកគិតយ៉ាងម៉េចដែរខ្ញុំមើលឯកសារដែលនាងផ្ញើមកហើយយល់ថាកំណត់នាងពិតជាប្លែកថ្មីណាស់ម្យ៉ាងខ្ញុំលើថាសម្ព័ន្ធចៅនឹងអភិរក្សលំនៅឋានបែបទំនើបមួយនៅក្បែរផ្សារជន់សើដូច្នេះខ្ញុំចង់មើលថាលោកចាប់អារម្មណ៍បង្កើតតំបន់ថ្មីមួយដែលមានផ្ទះបែបទំនើបនិងផ្សារទំនើបបែបមនុស្សយន្តនិងខ្ញុំឬក៏អត់ខ្ញុំក៏យល់ថាបើពួកយើងអាចអភិវឌ្ឍគម្រោងនេះរួមគ្នាវាច្បាស់ជារីកធំធាត់ខ្ញុំនឹងលើកឡើងក្នុងការប្រជុំថ្ងៃក្រោយមានដំណឹងអីចាំខ្ញុំប្រាប់នាងទៀតចុះអញ្ចឹងស្អែកខ្ញុំនឹងផ្ញើផែនការលម្អិតមួយទៀតឲ្យលោកសង្ឃឹមថាពួកយើងមានឱកាសសហការគ្នាឡញ៉ាំបណ្ដាទៅមើលទៅថាចង់ញ៉ាំអីអរគុណនាងចង់ថាបើសម្ព័ន្ធចៅចង់សហការនឹងសម្ព័ន្ធឈីវសម្ព័ន្ធចៅត្រូវឲ្យថ្លៃសន្យាមួយចំនួនមុនណាឯបដូរវិធីនិយាយម្យ៉ាងទៀតថា
សម្ព័ន្ធចៅពួកលោកផ្ដល់ប្រាក់កម្ចីដែលមានការប្រាក់ខ្ពស់ឲ្យសម្ព័ន្ធឈៀវជួយពួកខ្ញុំពីរឿងធនាគារអាមេរិកខ្សែធនលោកយល់ថាអាចទៅរួចទេ ក្រៅពីឲ្យការប្រាក់ពួកយើងខ្ពស់ជាងធនាគារបន្តិចហើយតើមានអ្វីធានាចំពោះសម្ព័ន្ធចៅពួកយើងទៀតទេ ខ្ញុំយល់ពីទុកកង្វល់របស់ពួកលោកដូច្នេះពួកខ្ញុំអាចដាក់ផ្សារជូនសឺបញ្ចាំឲ្យសម្ព័ន្ធចៅឯសម្ព័ន្ធចៅមិនចាំបាច់រ៉ាប់រងគ្រោះថ្នាក់អ្វីឡើយ ឆាលីតកុំប្រកាន់អីខ្ញុំគ្រាន់តែសម្ដែងនៅអ្វីដែលខ្ញុំអាចនឹងត្រូវគេសួរនៅក្នុងការប្រជុំម្ចាស់ភាគហ៊ុនលើកក្រោយតែប៉ុណ្ណោះតាមពិតទៅពួកយើងសហការគ្នាបានយ៉ាងល្អខ្ញុំមិននឹងអាចមកជួយនឹងទៅធ្វើតាមបំណងនឹងចុះ អរគុណដែលលោកជួយពួកយើង ហេគឺឆាលិតអន្តាវ៉ាខ្ញុំខានឃើញគាត់សប្បាយចិត្តយូរហើយខ្ញុំគិតថាគាត់គួរតែអារម្មណ៍ល្អលើរីអូ នាងស្គាល់គេ រីអូចាវមកនេះលឿនឡើងគេគឺ CEO សម្ព័ន្ធចៅជាអ្នកមានដែលនៅលាវលំដាប់ទី 5 មិនស្មានថាគេពេញចិត្តនឹងឆាលិតសោះ ពួកគេគ្រាន់តែនិយាយការងារ ឆ្ងាយអញ្ចឹងលោកអាចលើពួកគេនិយាយអីខ្ញុំថាអត់ទេពួកគេច្បាស់ជាញ៉ាយគ្នាអេហូបអីអត់ ហើយទៅ គួរឲ្យខឹងទិញមកតម្លៃល្អដាក់ចេញកកលោកប៉ាបានជោគទ្រព្យសម្បត្តិខ្ញុំបូបជោគគ្នាអស់ហើយប្រហែលជាបានត្រឹមតែ 1000 លានទេណា ប៉ាគិតត្រួសហើយយកទ្រព្យសម្បត្តិផ្ទាល់ខ្លួនបុកថែមទាំងលុយបង្វិលរបស់ក្រុមហ៊ុនបានប្រហែលជា 3000 លាននៅខ្វះពាក់កណ្ដាលទៀត សល់10 ថ្ងៃទៀតឲ្យលុយជំពាក់ដំណាក់កាលទី 2 ទៅដោយខាងសង្ហបុរីខ្វះ 3000 លានទៀតរកមកពីណា មានការអី លោកឈៀវមិញខាងធនាគារទេមកថាអ្នកស្រីឈៀវទៅឆោតកាតលោកអស់ 3 លានចង់បញ្ជាក់ពីលោកបន្តិច ប្រាប់ធនាគារផ្អាកកាតគេភ្លាមទៅហើយណែ អេមិនក៏ផ្អាកកាតខ្ញុំអញ្ចឹង អូនឈួតឬក៏ផឹកថ្នាំខុសយក 3 លានទៅទិញកាបូបអញ្ចឹង កាបូបអញ្ចឹងស្អីកាបូបនោះគឺ unlimited សល់តែមួយទេក្នុងលោកលើនោះមានសញ្ញាអ្នក design ទៀតពេលនេះខ្ញុំទិញមិនបានទេ អ្នកស្រីទី 2 សម្ព័ន្ធឈៀវក៏មានតែម្នាក់ក្នុងលោកដែរមានអ្នកដណ្ដើមយកទៀត បងនិយាយអញ្ចឹងបានន័យថាម៉េច ដឹងថាប្រហែលថ្ងៃនេះបងស្មុកស្មាញស្ទើរស្លាប់ព្រោះតែរឿងលុយត្រូវឲ្យខាងសហបុរីដែរទៀតបងខំដើម្បីក្រុមហ៊ុនអូនបាយជាចាយលុយផ្ដេសផ្ដាស់ទៅវិញ បានមិនដាច់ចិត្តឲ្យខ្ញុំចាយលុយបងហ៎ខ្ញុំចាយលុយផ្ទាល់ខ្លួនខ្ញុំបានទេ ត្រូវហើយក្រែងអូនមានទ្រព្យខ្លះហ៎យកទៅធនាគារបញ្ចាំសិនទៅយកលុយនោះឲ្យបងខ្ចីប្រើសិន លោកប្តីបងពិតជាខ្វះលុយមែនណា មិញក្រែងប្រាប់ថាបងកំពុងតែប្រមូលលុយអញ្ចេះចុះចាំមកឲ្យការប្រាក់ពេលធនាគារឲ្យខ្ចីប្រាក់បងឲ្យអូនទាំងដើមទាំងការអូខេណែអញ្ចេះចុះអូនទៅផ្ទះខាងម្ដាយអូនខ្ចីប្រមាណលានឲ្យបងប្រើការសិនទៅបានទេ មិនបានបើឲ្យប្អូនថ្លៃខ្ញុំដឹងគេច្បាស់ជាចំអកខ្ញុំអញ្ចឹងឲ្យខ្ញុំទៅជួបគេយ៉ាងម៉េច ចង់បានតែមុខមាត់ពេលនេះសម្ព័ន្ធឈៀវមានបញ្ហាចេញកម្លាំងបន្តិចមិនបានទេ អូឲ្យខ្ញុំចេញកម្លាំងដើម្បីសម្ព័ន្ធឈៀវហ៎ចូលបងប្រុសល្អបងគាត់ជាកូនច្បងតកូលឈៀវគាត់គ្មានចំណែកទេហ៎មិនឲ្យគាត់ចេញមួយផ្នែកផងទៅ ហើយកើតអីឆ្លោះជាមួយប្រពន្ធដែរ កុំរំលឹកពីគេចេះតែចាយលុយទិញអីវ៉ាន់ផ្ដេសផ្ដាស់ថាឲ្យប្រមាណម៉ាត់ក៏ឈួតគេមិនដឹងថាប្រុសពួកយើងធ្វើការខាងក្រៅហត់ប៉ុណ្ណានោះទេ ហើយគេជើងតាំងពីកើតស៊ាំទៅហើយដល់ហើយចុះហើយយ៉ាងម៉េចការងារក្រុមហ៊ុនស្មុគស្មាញដែរហ៎ អើយគឺរឿងបានបំណុលធនាគារអាមេរិកខ្សែធននឹងណាពេលនេះខាងធនាគារបង្កក់លុយពួកយើងមួយចំនួនធំ
ដើមឡើយខ្ញុំចង់ប្រើវាជាលុយដើម្បីយកទៅឲ្យខាងសន្តាគារនៅសិង្ហបុរីមើលចុះពេលនេះខ្វះខាតលុយច្រើនណាស់ឲ្យខ្ញុំទៅប្រមូលពីណា ត្រូវការលុយប្រមាណ 7,000 លានទោះដីនោះត្រូវលក់ចេញកុំអីដែរបញ្ហាធំត្រង់ថាបើសិនជារឿងនេះផ្សព្វផ្សាយចេញទៅនឹងប៉ះពាល់ដល់កិត្តិយសរបស់សម្ព័ន្ធឈីវអញ្ចឹងនៅមានអ្នកជឿពួកយើងទៀតដែរទៀម្យ៉ាងខ្ញុំបកស្រាយប្រាប់ប៉ាយ៉ាងម៉េច នៅខ្វះប្រមាណប្រាប់បើមើលបងអាចជួយបានអត់ ហើយពេលនេះបូកទាំងទ្រព្យសម្បត្តិខ្ញុំនឹងប្រាយអែនរួមទាំងលុយដែលអាចបង្វិលនៅក្នុងក្រុមហ៊ុនបានជាង 4,000 លានគឺនៅខ្វះ 3,000 លានទៀត ច្រើនដល់ម្លឹងផងហ៎ បងប្រុសពីដើមមកបងមិនដែលខ្វល់ខ្វាយអ្វីនោះទេកុំខ្វល់អីខ្ញុំនឹងរកវិធីដើម្បីដោះស្រាយ ហើយទោះលក់ភាគហ៊ុនទាំងអស់ហើយយកទ្រព្យផ្សេងទៅប្រចាំទៀតក៏បានតែ 1,000 លានទេនៅខ្វះ 2,000 លានទៀតគិតយ៉ាងម៉េច លោកប្តី ហឺ បងគិតអីយកចិត្តទុកដាក់ដល់ម្លឹង អត់ទេបងមើលភាគហ៊ុនតើ ត្រូវហើយលើកមុនក្រែងបងថាចង់ទិញកន្លែងបិទស្រានៅបារាំងមួយធ្វើជាអំណោយខួបកំណត់ឲ្យខ្ញុំម៉ែខ្ញុំគិតរួចហើយវាល្អដែរអញ្ចឹងថ្ងៃក្រោយខួបកំណត់រាល់ឆ្នាំពួកយើងអាចអបអរនៅទីនោះបាន ត្រូវថ្ងៃក្រោយហើយទើបទិញបាន ហេតុអី ព្រោះថ្មីនេះក្រុមហ៊ុនមានបញ្ហាលុយហើយបងចង់យកលុយខ្លះទៅជួយដល់ក្រុមហ៊ុនឆ្លងការលំបាក បងគ្មានសិទ្ធិក្នុងសម្ព័ន្ធឈាវមានបញ្ហាលុយហេតុអីត្រូវយកលុយខ្លួនឯងចេញទៅជួយនោះ ពួកយើងសុទ្ធតែជាគ្រួសារតែមួយ គ្រួសារតែមួយហ៎ពួកគេមានទុកពួកយើងជាគ្រួសារតែមួយទេឆាលិតនៅសម្ព័ន្ធឈាវត្រូវឪពុកកូនគេធ្វើបាបពេលនេះលួចបង្វិលមិនទាន់ហេតុអីឲ្យពួកយើងដកលុយចេញទៅជួយបងចិត្តទុនពេកដឹង ហើយអត់ទេអូនសម្លាញ់ បងចង់ធ្វើចិត្តទូលាយហ៎បងចង់យកលុយខ្លួនឯងទៅជួយសម្ព័ន្ធឈាវខ្ញុំគ្មានអីនិយាយទេតែបងធ្វើឲ្យខ្ញុំគ្មានកន្លែងបិទស្រាបងគិតឲ្យច្បាស់ទៅ មិនក៏ថ្ងៃនេះនៅជុំគ្នាធម្មតាពេលគ្រួសារហូបអីជុំគ្នានឹងមានរឿងធំកើតឡើង ស្គាល់ឃ្លាថាកំឡូឡាពេលហូបបាយទៀត អាឡូមានរឿងអីគឺខ្ញុំថាម៉េចបានតែ 50% ទេហ៎មិនដាក់ទេប៉ុណ្ណឹងចោះ បងស្រីលែងបញ្ចាំផ្ទះនោះហើយហ៎ បានតែ 50% ដាក់ធ្វើស្អីទៅ ថ្ងៃនោះបងថាសម្ព័ន្ធឈីវមានបញ្ហាឲ្យខ្ញុំយកផ្ទះទៅបញ្ចាំបដូរយកលុយ 40% ក៏ខ្ញុំដាក់បាន 50% ហើយមិនដាក់វិញហ៎ មកពីឯងព្រមតើពាក់ព័ន្ធស្អីនឹងខ្ញុំ លោកប្តីនេះហៅថាជួបការលំបាករត់រៀងខ្លួនណាឯបងវិញខំប្រើខួរក្បាលដល់ខ្ញុំបាត់បង់កន្លែងបិទស្រា និយាយនេះបានន័យថាម៉េចពេលនេះខ្ញុំថាមិនដាក់តែចាំតម្លៃល្អជាងនេះចាំដាក់វិញយ៉ាងហោចណាស់ល្អជាងអ្នកខ្លះដែរមិនជួយអី ខ្ញុំគ្មានអីជួយក៏ល្អជាងឯងចេះតែនិយាយកំពុងនិយាយអីមិនខ្ញុំស្ដាប់មិនយល់ ឆ្លោះគ្នាឆ្អែតហើយនៅ ខ្ញុំចង់ឆ្លោះហ៎ខ្ញុំគ្រាន់តែចង់ចេញកម្លាំងខ្លះដើម្បីសម្ព័ន្ធឈាវក៏ល្អជាងអ្នកខ្លះដែរដឹងតែហូបហើយដេកគ្មានបានការអី ខ្ញុំឆ្អាតហើយញ៉ាំតាមសម្រួលចាស់លោកពូរឿងពាក់ព័ន្ធនឹងលុយដំណាក់កាលទី2សន្តាគារសង្ហបុរីនោះខ្ញុំគិតថាខ្ញុំមានវិធីដោះស្រាយ ថាម៉េចរីអូសម្ព័ន្ធចៅព្រមឲ្យពួកយើងខ្ចីលុយ បាននិយាយឲ្យត្រូវគឺឲ្យខ្ញុំខ្ចីហើយខ្ញុំជាអ្នកឲ្យសម្ព័ន្ធឈីវខ្ចី តែពេលនេះនៅខ្វះ 2,000 លានទៀតគេព្រមឲ្យខ្ចីដែរទៀត ខ្ញុំបាននិយាយគ្នានឹងរីអូហើយបន្តទៅទៀតពួកយើងនឹងសហការអភិវឌ្ឍផ្សារជូនសឺនិងគម្រោងផ្ទះទំនើបរបស់សម្ព័ន្ធចៅរីអូគិតថាបើត្រូវវិនិយោគដដែលយកលុយនេះធ្វើជាលុយកិច្ចសន្យាឲ្យខ្ញុំខ្ចីឲ្យជួយសម្ព័ន្ធឈីវទៅគឺវាល្អប្រសើរដែរ ហើយឯងមានសមត្ថភាពមែនតែសហការនឹងគេលឿនអញ្ចឹងមិនទាន់ពេកទេដឹង លោកពូមានវិធីល្អជាងនេះទេ ពូយល់
ឯងចង់ឲ្យសម្ព័ន្ធឈៀវគ្រប់គ្រងការសហការរបស់ឯងនឹងសម្ព័ន្ធចៅ អរគុណពីមុនដែលលោកពូឲ្យផ្សារជូនសឺឲ្យខ្ញុំអភិវឌ្ឍពេលនេះខ្ញុំសហការនឹងសម្ព័ន្ធចៅនិងមានលុយមួយចំនួនធំដូច្នេះខ្ញុំក៏អាចធ្វើផែនការខ្នាតធំដែរតែខ្ញុំពិតជាត្រូវការពូនិងម្ចាស់ភាគហ៊ុនផ្សេងទៀតគ្រប់គ្រង បើឯងជឿជាក់ក្នុងការសហការនឹងសម្ព័ន្ធចៅធ្វើតាមគំនិតឯងចុះចំណែកខាងម្ចាស់ភាគហ៊ុនវិញពូនឹងប្រាប់ពួកគេមុន អរគុណពូ ប៉ាមើលដឹងពីមុនឯងមានវិធីទប់ស្កាត់គម្រោងកាស៊ីណូអូហូតាមពិតរឿងធនាគារនៅអាមេរិកខ្សែធនសោះ ពេលនោះប៉ាក៏ធ្វើជាប្រមូលលុយដែរហើយការសម្ដែងល្ខោននេះល្អទេតែប៉ាមិនសូវយល់ទេថាហើយពេលនេះជាឱកាសល្អហើយមិនក៏ឯងមិនរៀបរៀងគម្រោងកាស៊ីណូនោះទៀត ព្រោះកូនស្រីប៉ានៅមានវិធីផ្សេងទៀត ឯងនៅមានវិធីទី2ទប់ស្កាត់គម្រោងកាស៊ីណូនោះទៀតហ៎ តែពេលនេះសំខាន់គឺត្រូវយកផ្សារជូនសឺមកឲ្យបានដល់ដៃសិនទៅខ្ញុំជឿថាការអភិវឌ្ឍផ្សារជូនសឺនេះនឹងអាចជំនួសគម្រោងកាស៊ីណូបាន ឯងយកកម្លៀតបដូរយកពេលទៀតហើយហ៎ លើកនេះគឺពេលបដូរយកកម្លៀតមើលចុះផែនការខ្ញុំបានឈានមួយជំហានធំហើយតែផែនការកាស៊ីណូគាត់នៅកន្លែងដើមនៅឡើយ អាចត្រូវវាយឲ្យខ្លាចជារូបរាងដើមទៀត តែប៉ាកន្លែងបិទស្រះដែលប៉ាចង់ទិញឲ្យនីគីប្រហែលត្រូវផ្អាកសិនគេមិនអាចខឹងទេដឹង ទុកចិត្តចោប៉ាមានវិធីប៉ាឲ្យអីផ្សេងទៅគេធ្វើមីមួយចានឲ្យគេ ថាម៉េច5លានណា គ្មានវិធីទេទីផ្សារមិនសូវល្អភាគហ៊ុនណាធ្លាក់ចុះទាំងអស់ឯខ្ញុំនេះក៏ខាតពេលនេះត្រូវការលុយប៉ះបើឯងជួយផងទៅឲ្យខ្ញុំ5លានសិន អេផល្លាលើកមុនឯងទៅខ្ចីពីខ្ញុំ2លានពេលនេះក៏ចង់ខ្ចីពីខ្ញុំ5លានទៅប៉ះបើទៀតឯងទុកខ្ញុំជាម៉ាស៊ីនផលិតលុយចង់បានប្រមាណបានប៉ុណ្ណឹង ខ្ញុំសន្យាលើកនេះជាលើកចុងក្រោយហើយខ្ញុំនៅជំពាក់លុយខាងការប្រាក់ខ្ពស់ទៀតបើលើកនេះឯងមិនជួយខ្ញុំទេខ្ញុំច្បាស់ជាត្រូវពួកគេកាប់ស្លាប់ លើកមុនឯងក៏ថាលើកចុងក្រោយដែរខ្ញុំមិនដឹងថាពាក្យណាពិតពាក្យណាខ្លាំងខ្លាយ នីគីខ្ញុំខំឲ្យលំទោនដាក់ឯងហើយណាយ៉ាងណាក៏ធ្លាប់ជាបងប្អូនរួមសុខទុក្ខជាមួយគ្នាឆ្នាំនោះខ្ញុំក៏ជួយឯងច្រើនណាស់ដែរពេលនេះខ្ញុំគ្រាន់តែសុំថែម5លានប៉ុណ្ណោះអញ្ចឹងក៏មិនព្រមជួយដែរ ខ្ញុំមិនធ្លាប់ជួយឯងទេលើកមុនឯងខ្ចីពីខ្ញុំ2លានខ្ញុំមិននិយាយអីទេក៏ផ្ទេរឲ្យភ្លាមខ្ញុំមានគុណធម៌ណាស់ទៅហើយនៅចង់ឲ្យខ្ញុំធ្វើមិនទៀត ទុកចិត្តចុះ5លានលើកនេះឯងច្បាស់ជាយល់ថាសមតម្លៃមើលរូបនេះសិនចាំសម្រាប់ចិត្ត មិនក៏ឯងមានរូបនេះ រូបសាហាវជាងនេះទៀតក៏មានដែរឲ្យតែខ្ញុំបានលុយខ្ញុំនឹងឲ្យវាទៅឯង កុំចង់យករបស់ទាំងនេះមកគំរាមខ្ញុំជួលលីឈីខ្ញុំការលំបាកអីក៏ធ្លាប់ជួបដែរច្រើនណាស់ខ្លាចជារូបរាងដើមក្រវិញប៉ុណ្ណោះ ឯងបំភ័យខ្ញុំហ៎ តែបើខ្ញុំខ្លាចជារូបរាងដើមវិញខ្ញុំធានាថាឯងក៏គ្មានថ្ងៃរស់បានស្រួលដែរថ្ងៃនេះឯងធ្វើដាក់ខ្ញុំយ៉ាងម៉េចខ្ញុំនឹងសងឯងគុណនឹង10 ឯងគិតឲ្យច្បាស់ណាឯងដាច់ចិត្តបោះបង់នៅអ្វីគ្រប់យ៉ាងទាំងនេះពិតមែនទេកុំថាខ្ញុំមិនទឿនណារូបថតឯងមិនទិញមានអ្នកផ្សេងដណ្ដើមគ្នាទិញគិតមើលឲ្យច្បាស់ទៅ ដឹងហើយបងត្រូវប្រជុំនឹងជនបរទេសខ្ញុំហូបខ្លួនឯងចោលហើយអេផល អ្នកគឺ មិនស្គាល់ខ្ញុំទេខ្ញុំជាម៉ាក់ធំរបស់ឈៀវជីឡាន
លើកមុនពួកយើងជួបគ្នានៅកម្មវិធីសន្និសីទកាសែត YNN អូមែនទេ អឺ សួស្ដីអ្នកស្រីឈៀវ អេផលសំណាងមាននាងកំដរខ្ញុំហូបអីមិនអញ្ចឹងខ្ញុំនឹងអបសុកហើយ អ្នកស្រីឈៀវកុំគួរសម ខ្ញុំហៅនាងកំដរខ្ញុំអញ្ចឹងរំខានដល់នាងជួបនឹងនីគីនិយាយការងារទេ អត់ទេបន្តិចទៀតចាំខ្ញុំនិយាយនឹងគេក៏បាន ខ្ញុំឮជឿឡានថានាងនិងនីគីដូចជាស្គាល់គ្នាយូរហើយ ត្រូវហើយពួកយើងស្គាល់គ្នាព្រោះធ្វើម្ដាយជាមួយគ្នាទុកថាជាមិត្តភក្តិរួមសុខរួមទុក្ខជាមួយគ្នាដែរ អញ្ចឹងនាងច្បាស់ជាដឹងរឿងជាច្រើនរបស់នីគីហើយ ច្រើនដែរតើអ្នកស្រីឈៀវចង់ដឹងរឿងនីគីពីមុនណាស់ អូព្រោះពួកយើងសុទ្ធតែនៅជាមួយគ្នាក៏ទុកថាជាគ្រួសារតែមួយដែរយល់ពីគ្នាឲ្យច្រើនបន្តិចក៏ល្អដែរខ្ញុំគ្មានបំណងផ្សេងទេ នីគីមានប្អូនថ្លៃដែលបារម្ភពីគេអញ្ចឹងខ្ញុំសប្បាយចិត្តជួបគេណា ប្អូនប្រុសឯងមិនចេះចាប់ទេឯងស្មានតែបងមិនខឹងហ៎ចំមែនតែនិយាយទៅឯងក៏រកបានច្រើនដែរទុកថាខ្ជាក់វិញមកខ្លះមកប៉ុណ្ណឹងចោះ ទុកចិត្តចុះពូពេលនេះខ្ញុំក៏ជាម្ចាស់ភាគហ៊ុនដែររឿងលុយច្បាស់ជាគ្មានបញ្ហាទេសរុបទៅពួកពូចាត់ចែងរឿងម៉ាស៊ីនបោកខោអាវហើយនិងម៉ាស៊ីនសម្ងួតទៅខ្ញុំមករៀបផែនការរួចហើយពួកយើងអាចចាប់ផ្ដើមពីតូចទៅបន្ទាប់មកចាំយកថែមប្រមាណសន្តាគារទៀតចុងក្រោយនឹងមកយកការបោកអ៊ុតទាំងមូលរបស់សន្តាគារក្រោមសម្ព័ន្ធឈាវទាំងអស់ចាំតែមើលចុះអេប៉ណ្ណឹងចុះពូបាយបាយ បងថ្លៃមុខបងស្អាតហើយរូបរាងក៏ល្អគេចំណែនបងណាស់ទៅហើយពេលនេះនៅរៀនរកស៊ីទៀតដែរអ្នកណាដណ្ដើមឈ្នះបងទៅ ប្អូនថ្លៃយ៉ាខ្ញុំចេញមកពីខាង model មិននឹងអាចរស់ស្រួលតាំងពីកើតមកដូចឯងបានទៅគឺគ្មានទេដូច្នេះខ្ញុំត្រូវស្រូបយកបទពិសោធន៍ឯងរស់ស៊ីតូចតាចមិនអីទេសំខាន់កុំឲ្យកាន់តែធ្វើកាន់តែតូច កញ្ជ្រោងនាងនេះជាតិមុនមិនដែលស្គាល់លុយទេហ៎ទើបធ្វើជាមនុស្សថោកទាបអញ្ចឹង អាឡូអ្នកស្រីឈៀវខ្ញុំគឺ Apple អេផលមានរឿងអី គ្មានអីទេមិននេះពេលខ្ញុំកំដរអ្នកញ៉ាំអីអ្នកដូចជាចាប់អារម្មណ៍រឿងពីមុនរបស់នីគីណា ចុះវាយ៉ាងម៉េច ចេះទេក្នុងដៃខ្ញុំមានរបស់ដែលអ្នកអាចនឹងចង់បានចង់លក់ឲ្យអ្នកក្នុងតម្លៃថ្លៃ អាឡូអេផលខ្ញុំចង់ប្រាប់ថាលុយប្រមាណមិនសំខាន់នោះទេតែខ្ញុំចង់សួរឲ្យច្បាស់ថាអីដែលនាងនិយាយនោះពិតឬក៏ខ្លាំងខ្លាយ ទុកចិត្តចុះអ្នកស្រីឈៀវខ្ញុំអាចឲ្យតំណែងខ្លះតែអ្នកមើលសិនបើមើលរួចយល់ថាសមតម្លៃចាំឲ្យលុយខ្ញុំក៏បានខ្ញុំធានាចំពោះអ្នកឲ្យតែរបស់ទាំងនេះបែកធ្លាយជូលីឈីមិនអាចឈរជើងជាប់នៅក្នុងសម្ព័ន្ធឈាវជាដាច់ខាត អូនសម្លាញ់បងនាំអូនមកទីនេះនៅតែ2នាក់អញ្ចឹងភ្ញាក់ផ្អើលណាស់មែនទេ ហើយយ៉ាងម៉េចលើកមុនធ្វើឲ្យខ្ញុំខឹងពេលនេះចង់លួងខ្ញុំហ៎ ហើយយ៉ាកុំខឹងអីលើកមុនរឿងវាមិនទាន់ដែរចាំធនាគារឲ្យលុយនោះហើយបងយកលុយបានមកវិញហើយកុំថាឡៃកន្លែងបិទស្រាឲ្យកោះអូនមួយក៏បានដែរ មែនណា បងនិយាយបាត់ណាស់បាត់នឹងថ្ងៃនេះជាថ្ងៃល្អហើយញឹមតិចទៅ ថ្ងៃនេះថ្ងៃល្អអីអស់ចាស់ម្លេះ បើទេដឹងអីហេថ្ងៃនេះជាថ្ងៃគម្រប់ខួប2ឆ្នាំដែលពួកយើងស្គាល់គ្នានៅម៉ាឡេស៊ី រឿងនេះក៏បងចាំដែរ ច្បាស់ជាចាំថ្ងៃនេះកាលពី2ឆ្នាំមុនបើគ្មានអូនជួយឲ្យថ្លៃឡានបងទេណាបងមិននឹងអាចស្គាល់អូនបានទៅហើយបងមិននឹងអាចដឹងបានប្រពន្ធល្អម្នាក់អញ្ចឹង ខ្ញុំគ្រាន់តែចេញឲ្យបងជាង100ប៉ុណ្ណោះចាំបាច់បលឹះអញ្ចឹងដែរហ៎ ដើម្បីពិធីគម្រប់ខួបនេះទឹកចិត្តតិចតួចទទួលយកទៅ
ពិតជាទឹកចិត្តតិចតួចមែន តូចពេកហ៎អាចដាក់អាធំជាងនេះបានហេដល់ពេលហើយ3 2 1មើលដល់ធំទៅប៉ុណ្ណឹងហ៎ហេកើតអីដឹងសាយដល់យំហ៎ បងខូចមែនចេះតែធ្វើឲ្យខ្ញុំយំ ហឺបងសន្យាឲ្យតែបងនៅជាមួយអូនបងនឹងឲ្យអូនរស់នៅយ៉ាងមានសេចក្តីសុខនិងរីករាយទឹកភ្នែកកន្លះដំណក់ក៏មិនឲ្យស្រក់ដែរ អរគុណលោកប្តី ឯងត្រូវគិតឲ្យច្បាស់ឯងដាច់ចិត្តបោះបង់អ្វីគ្រប់យ៉ាងនេះមែនទេរូបថតបើឯងមិនទិញមានអ្នកផ្សេងដណ្ដើមគ្នាទិញឯងគិតឲ្យច្បាស់ណា អូយមិនដឹងថាលោតឬធ្លាក់ទេតែឮថាជាមនុស្សស្រី អូយឮថាមានអ្នកលុតសម្រាប់ខ្លួន អូមែនហើ លុ យ តពីលើមកចន់ខ្ពស់អញ្ចឹងច្បាស់ជាស្លាប់ហើ ត្រូវ យ ហើយ អេផលអូចាំគេមកវិញពួកលោកអាចសួរគេបានយេនីគីមកវិញល្អហើយលោកលាវមានអីសួរនីគីទៅគឺគេជាអ្នកចោះយក Apple ម្យ៉ាងពេលគេមិនទាន់ចូលមកគេស្គាល់ជាមួយ Apple ហើយ សួស្ដីអ្នកស្រីឈៀវខ្ញុំចង់សួរថានាងនិងអ្នកស្លាប់ Apple ស្គាល់គ្នាយូរប៉ុណ្ណាហើយ ពេលទៅចូលមកធ្វើ model ដំបូងខ្ញុំនៅក្រុមហ៊ុនតែមួយជាមួយគេធ្លាប់ចូលរួមកម្មវិធីជាមួយគ្នាទុកថារាប់អានគ្នាតិចតួចដែរក្រោយមកជួបគ្នាក្នុងកម្មវិធីសន្និសីទកាសែត YNN ក្រោយមកក៏សញ្ញាយកអ្នកសិល្បៈប្រមាណអ្នកពីក្រុមហ៊ុនគេទុកថាជាដៃគូការងារ ចុះនាងដឹងពីរឿងផ្ទាល់ខ្លួនគេប៉ុណ្ណាដែរទៅ ក្រែង Apple ធ្លាក់ពីលើអាគារដោយចៃដន្យណាពួកលោកសង្ស័យថាគេត្រូវគេរុញហ៎ ប៉ូលីសចាត់ចែងរឿងនេះដោយទុកថាជាករណីធ្លាក់ពីលើអាគារដូច្នេះពួកនាងកភ័យអី សុំទោសសម្រាប់រឿងផ្ទាល់ខ្លួន Apple ខ្ញុំមិនសូវច្បាស់ទេ អរគុណបើថ្ងៃក្រោយពួកនាងនឹកឃើញអីអាចតាក់ទងខ្ញុំបាននេះជានាមមកបានខ្ញុំ អរគុណចាំប្រាំ សូមទោសអ្នកស្រីឈៀវខ្ញុំចង់សួរសំណួរមួយទៀតបានទេពួកយើងឃើញកំណត់ត្រាទូរស័ព្ទអ្នកស្លាប់មុនពេលកើតហេតុមួយថ្ងៃនាងធ្លាប់បានតែទៅគេមិនដឹងថាពួកនាងនិយាយពីអីទៅ និយាយពីពេលវេលារបស់អ្នកសិល្បៈថាតើអ្នកណាចូលរួមកម្មវិធីណាគឺនិយាយពីការងារត្រូវហើយថ្មីនេះ Apple ធម្មតាគ្មានអីពិសេសលោកត្រូវស៊ើបឲ្យច្បាស់ណា បានអូខេអរគុណអ្នកទាំងពីរបាយបាយ ខ្ញុំក៏ទៅដែរ ម៉ាក់ធំមិនក៏ឯងយឺតម្លេះពេលលើកទូរស័ព្ទម៉ាក់ភ្លាមខ្ញុំក៏មកវិញទាំងមិនបានប្រជុំប៉ូលីសរកម៉ាក់មានការអីពួកគេថាក្រុមហ៊ុនជឺឡានមាន manager ម្នាក់ឈ្មោះ Apple ម្សិលមិញធ្លាក់ពីលើអាគារស្លាប់ពេលនេះប៉ូលីសមកឲ្យយើងផ្ដាល់ចម្លើយយើងមិនចិត្តដិតនឹងគេទេឯងក៏ស្គាល់យើងច្បាស់ដែរយើងខ្លាចនិយាយខុសនឹងណាដូច្នេះក៏ហៅឯងមកវិញទៅពួកគេប្រហែលជាគ្រាន់តែចង់បានឯកសារពីម៉ាក់ខ្លះប៉ុណ្ណោះខ្ញុំកំដរម៉ាក់ទេ មិនអាចទេទៅ Apple 2 ដងទេ
លោកប៉ូលីសលោកលេវ ណូអែលតាមពិតមេធាវីដែលអ្នកស្រីឈៀវចាំគឺនាងហ៎ ពួកលោកស្គាល់គ្នាហ៎អង្គុយតែ សួស្តីអ្នកស្រីឈៀវថ្ងៃនេះខ្ញុំគ្រាន់តែចង់សួរសំណួរសាមញ្ញខ្លះទៅកាន់អ្នកស្រីឈៀវតែប៉ុណ្ណោះ អូខ្ញុំមិនចិត្តដិតនឹង Apple នោះទេស្អីក៏ខ្ញុំមិនដឹងដែរ អញ្ចេះទេក្នុងកំណត់ត្រាទូរស័ព្ទរបស់អ្នកស្លាប់ឃើញថាមុនពេលកើតរឿងមួយថ្ងៃអ្នកបានតែទៅគេ2លើកហើយកើតរឿងមិនយូរប៉ុន្មានអ្នកស្រីឈៀវក៏បានតែទៅរកអ្នកស្លាប់ទៀតហើយអ្វីដែលចម្លែកនោះគឺអ្នកស្រីឈៀវនិង Apple កាលពីមុនមកមិនដែលតែរកគ្នាសោះឡើយខ្ញុំចង់ដឹងថាអ្នកស្រីឈៀវតែរកគេនិយាយពីអីខ្លះហើយនៅថ្ងៃកើតរឿងនោះហេតុអ្វីអ្នកស្រីតែទៅរកគេទៀត ម៉ាក់ធំកំភៃអីនិយាយតាមត្រង់ទៅថាម៉ាក់ស្គាល់ Apple ដោយរបៀបម៉េចយើងមានភ័យឯណាគឺអញ្ចេះទេថ្ងៃនោះខ្ញុំទៅផឹកតែថ្ងៃត្រង់នឹងមិត្តភ័ក្តិហើយក៏បានជួបនឹង Apple នោះមិនដឹងថាហេតុអីទើបគេដឹងថាខ្ញុំជាម៉ាក់ធំនឹងជឿឡានទេក៏ដើរមករាក់ទាក់នឹងខ្ញុំហើយក៏សុំលេខទូរស័ព្ទរបស់ខ្ញុំទៀតមិនស្មានថាក្រោយមកគេក៏ទេមករកខ្ញុំឲ្យណែនាំការងារខ្លះឲ្យអ្នកសិល្បៈរបស់គេខ្ញុំមិននឹងចេះរឿងទាំងនេះទៅដូច្នេះខ្ញុំក៏ចេះតែនិយាយទៅមិនស្មានថាគេទេមករហូតដូច្នេះខ្ញុំក៏និយាយឲ្យទៅរួចពីមាត់ហើយថ្ងៃទី2ចង់ទេទៅបដិសេធនឹងគេតែម្ដងមិនស្មានថាត្រូវហើយទេយ៉ាងម៉េចក៏គ្មានអ្នកលើក្រោយមកទើបខ្ញុំដឹងថាគេកើតរឿង ចុះពេលអ្នកនិយាយទូរស័ព្ទនឹង Apple មានយល់ថាគេមានអ្វីមិនស្រួលដែរទេ លោកប៉ូលីសបើលោកចង់ដឹងរឿងរបស់ Apple ច្រើនជាងនេះលោកគួរតែទៅសួរអ៊ំថ្លៃធំរបស់ជីឡានលោកនឹងអាចដឹងច្រើនជាងនេះព្រោះពួកគេស្គាល់គ្នាយូរហើយថាមិនត្រូវអាចដឹងរឿងដែរមិនអាចឲ្យគេដឹងបានម៉ាក់ធំរឿងមិនពាក់ព័ន្ធនឹងម៉ាក់មិនចាំបាច់និយាយទេយ៉ាងម៉េចពេលនេះសហការនឹងប៉ូលីសក្រែងមានអីគួរនិយាយនឹងហ៎នេះជាកាតព្វកិច្ចពលរដ្ឋដូចជាពួកយើងមែនទេឈឺ អរគុណណាស់ដែលព្រមសហការម្នាក់ដែលអ្នកនិយាយមិញនេះជាអ្នកស្រីឈៀវម្នាក់ទៀតដែលនៅ YNN មែនដែរទេ មែនហើយតាមពិតលើកមុនពួកយើងបានរកគេហើយ គេថាម៉េចខាងប៉ូលីសមិនអាចបង្ហើបច្រើនទេចុះ Apple ត្រូវគេរុញទម្លាក់ស្លាប់មែនទេ នៅពេលនេះខាងប៉ូលីសចាត់ទុកថាជាការធ្លាក់ស្លាប់ពីលើអគារសិន លោកកុំប្រកាន់អីម៉ាក់ធំខ្ញុំអញ្ចឹងតាំងតែពីដើម ខ្ញុំយល់អរគុណដែលនាងសហការបើអ្នកស្រីឈៀវនឹកឃើញអីអាចប្រាប់ខ្ញុំបានបាយបាយ បាយបាយកំរោឃើញមកវិញលឿនអញ្ចឹងណា ពួកគេជាអ្នកណា ប៉ូលីស មកធ្វើអី ទុកចិត្តចាមិនពាក់ព័ន្ធនឹងអាតកំបាំងរបស់បងទេក្រុមហ៊ុនណាណាមានម៉ាណេជ័រម្នាក់ធ្លាក់ស្លាប់កាលពីម្សិលមិញហើយចៃដន្យម៉ាក់ធំស្គាល់ប៉ូលីសក៏មកសួរចម្លើយ ហេតុអីបានជាបង្ករឿងអញ្ចឹង អូរឿងនេះគឺនេះហេតុថាសំណាងមិនមកតែគ្រោះទេ នោះឯងពេលនេះឯងដឹងរឿងបងប្អូនបដូរគ្នានឹងហើយឆាយក្រោយគិតបែបណា ខ្ញុំអាចធ្វើអីបានបងខ្លាចខ្ញុំចាក់ចេញពីផ្ទះឬក៏ដើរប្រាប់គេនិយាយតាមត្រង់ចាមិនថាឆ្នាំនោះមានរឿងអ្វីកើតឡើងទេបងនៅតែជាចៅប្រុសតែម្នាក់គត់របស់សម្ព័ន្ធឈៀវក៏ជាបងប្រុសរបស់ខ្ញុំដែរតាមពិតក្រោយគិតគូររួចគ្មានតែអីទេ ការពិតពួកយើងជាបងប្អូនភ្លោះពិតប្រកបអញ្ចឹងថ្ងៃក្រោយពួកយើងនឹងចិត្តដិតជាងនេះតើបានទេ តាមចិត្តចាពីតូចដល់ធំបងមិនសូវខ្វល់នឹងខ្ញុំទេពួកយើងរក្សាដោយដើមទៅល្អជាង អូនស្គាល់មនុស្សតាំងពីពេលណាឲ្យប៉ូលីសមកសួរដល់ផ្ទះអញ្ចឹងបើផ្សព្វផ្សាយចេញទៅនឹងខ្មាស់គេ ខ្ញុំថាមកពីបងថ្លៃបងនឹងមិនដឹងថាទៅស្គាល់មិត្តភ័ក្តិផ្ដេសផ្ដាស់អីទេខ្ញុំជួប Apple បានតែម្ដងហើយទេទៅគេបានតែ2ដងមិនស្មានថា
សុកសុងគេក៏ធ្លាក់ស្លាប់អញ្ចឹងទី បងពមៀនអូនណាថ្ងៃក្រោយរាប់អានមិត្តភ័ក្តិប្រយ័ត្នប្រយែងផងម្យ៉ាងពេលនេះពួកយើងកំពុងតែនិយាយរឿងសហការនឹងម៉ាឡេបងមិនចង់ឲ្យមានបញ្ហាព្រោះតែរឿងអាស្រូវនេះទេដឹងដែរទេ ថាឲ្យខ្ញុំធ្វើអីបើមិនចង់ឲ្យមានរឿងអាស្រូវគួរតែទៅទឿនជូលីឈីងនោះ លោក សួស្តី ចង់ទិញផ្កាយ ខ្ញុំចង់ទិញផ្កាជូនមិត្តភ័ក្តិ មិត្តស្រីហ៎ ពេលនេះមិនទាន់ទេ អូផ្កាមានអត្ថន័យផ្សេងគ្នាមិនដឹងថាលោកចង់ផ្ញើសារអីទៅកាន់អនាគតមិត្តស្រីលោក លើកនេះខ្ញុំចង់ដេតជាផ្លូវការ អូដេតជាផ្លូវការអញ្ចឹងយកកុលាបសផែននឹងផ្កាទូលីបពណ៌ស្វាយទៅអញ្ចឹងអាចបង្ហាញពីទឹកចិត្តលោក បានធ្វើតាមអ្នកស្រីចុះអរគុណ ចាំបន្តិចណា បាទស្អែកជួយផ្ញើទៅអាស័យដ្ឋាននេះផង សម្ព័ន្ធឈីវហ៎ មិនឲ្យមិត្តភ័ក្តិខ្ញុំធ្វើការនៅទីនេះ រីអូ ឆាលីបចៃដនមែន បើដឹងថាទិញឲ្យកូនម៉ាក់រើសផ្កាថ្លៃជាងគេហើយមើលទៅឯងនិងរីអូមាននិស្ស័យមែនគេបែរជាមកហាងម៉ាក់ទិញផ្កាឲ្យឯងម៉ាក់គិតច្រើនពេកទៅដឹងអត់ទេគេថាផ្កាជូនអនាគតមិត្តស្រីគេគិតមើលទៅ2000លានណាឲ្យឯងខ្ចីដោយមិនមាត់មួយម៉ាត់បើមិនអារម្មណ៍ល្អលើឯងមិននឹងអាចចិត្តទលេងអញ្ចឹងទៅប្រាប់ហើយថា2000លាននោះឲ្យសម្ព័ន្ធឈៀវខ្ចីមិនមែនខ្ញុំខ្ចីទេម្យ៉ាងណាក៏នៅគិតការប្រាក់ឲ្យគេដែរកុំគិតផ្ដេសផ្ដាស់អីកូនស្រីឯងនៅម្នាក់ឯងយូរហើយរីអូនេះក៏មិនអន់ឯងឲ្យឱកាសគេទៅចាំម៉ាក់នោះលើកមុនម៉ាក់នឹងពូថាមីនោះតែមើលការសម្ដែងនឹងគ្នារួចយកជាមិនដែរមានផ្ដល់ឱកាសគេទេកុំរំលឹកពីគេទៅធ្វើការប្រហែលថ្ងៃមិនឆ្លើយសំបីតែសារម៉ាក់នៅម្នាក់ឯងយូរអញ្ចឹងទៅរកគេទៅឯងនេះឆ្លាតមែនបដូរប្រធានបទមកលើម៉ាក់ទៅវិញហ៎អេនិយាយពីម៉ាត់ក៏ទៅហើយកុំទៅអីចិត្តបាន5លានទៅហើយហេតុអីក៏លូតសម្លាប់ខ្លួនក្នុងពេលនេះឬក៏ត្រូវជូលីឈីនោះបំបិតមាត់មែន ប្រយ័ត្នបន្តិច ចង់ធ្វើអីឲ្យខ្ញុំប្រយ័ត្នអី ខ្ញុំឃើញឯងអារម្មណ៍មិននៅក្នុងខ្លួនក៏ចង់ទឿនឲ្យឯងប្រយ័ត្នទៅកុំឲ្យកាប់ត្រូវដៃខ្លួនឯងនៅមានរឿងអីផ្សេងទៀតត្រូវប្រយ័ត្នណាមេក្តៅអញ្ចឹងផឹកតែបន្ថែមជាតិតឹងទៅមិនសូវស្ងួតក ខ្ញុំមិនស្រេកទេ ប្អូនថ្លៃឯងខ្លាចខ្ញុំដាក់ថ្នាំពុលក្នុងតែពិតមែនទេតែនេះអាចជួយកម្ចាត់ភាពស្មុគស្មាញបានឯងសមនឹងផឹកណា ស្មុកស្មាញអីហេតុអីខ្ញុំត្រូវស្មុកស្មាញពេលនេះបលីកំពុងតែស៊ើបរឿងអេផលអ្នកខ្លះវិញទេដែលត្រូវស្មុកស្មាញ អេផលកើតរឿងខ្ញុំក៏ភ្ញាក់ផ្អើលដែរតែអ្វីដែលធ្វើឲ្យខ្ញុំកាន់តែភ្ញាក់ផ្អើលគឺប្អូនថ្លៃបែរជាលេចមុខនៅកន្លែងកើតហេតុ មិនក៏ដឹង ដើមឡើយខ្ញុំមិនដឹងទេតែមិញនេះមានអ្នកឆ្លើយប្រាប់ហើយតើថ្មីនេះប្អូនថ្លៃត្រូវគ្នានឹងគេចង់ស៊ើបរឿងខ្ញុំពីគេតើមែនទេ បងមានរឿងច្រើនមិនអាចឲ្យគេដឹងបានណាបងសំណាងពេលនេះអេផលស្លាប់ហើយសប្បាយចិត្តហើយទេ ខ្ញុំមានរឿងអីមិនឲ្យគេដឹងបានមុននឹងនិយាយពាក្យនេះត្រូវតែមានផុសតាំងទៅបាន បងសំណាងបើអេផលមិនស្លាប់ទេបងត្រូវដេញចេញពីផ្ទះយូរហើយ
គិតទៅមិនដឹងថាការស្លាប់របស់ Apple មានអ្នកបំបិតមាត់គេឬក៏អត់ផង បើអញ្ចឹងមែនអញ្ចឹងប្អូនថ្លៃគ្រោះថ្នាក់ណាស់ព្រោះប្អូនថ្លៃដឹងរឿងច្រើនពេកអ្នកត្រូវបំបិតមាត់បន្ទាប់អាចជាប្អូនថ្លៃណា លោកប្តីមកវិញហើយយេក្រែងថាយប់នេះមានការជប់លៀងហ៎ខ្ញុំធ្វើបង្អែមឲ្យបងហូបណាចាំកម្ដៅឲ្យល្អទីមិនក៏មិនឆ្លើយអញ្ចឹង តែឈីធីងឯងនិយាយត្រូវឯងដឹងច្រើនពេកហើយយើងមានតែបំបិតមាត់ឯង អ្នកស្រីឈីវអ្នកសង្ស័យថាអ្នកបងធំនាងនោះពាក់ព័ន្ធនឹងការស្លាប់របស់ Apple មែនហើយខ្ញុំយល់ថាជូលីឈីជាអ្នកបំបិតមាត់គេ អូអ្នកចង់ថា Apple ដឹងពីអត្តកម្បាំងខ្លះរបស់ Julie Chi ដូច្នេះហើយក៏ចង់សម្លាប់គេ ត្រូវហើយលើកមុន Apple ប្រាប់ខ្ញុំថាក្នុងដៃរបស់គេមានរឿងអាស្រូវពីមុនខ្លះរបស់ Julie Chi ចង់លក់តម្លៃខ្ពស់ឲ្យខ្ញុំ មិនក៏លក់ឲ្យអ្នក ខ្ញុំមិននឹងដឹងប្រហែលគេដឹងថាខ្ញុំទៅភ្នែកនឹង Julie Chi ពីយូឡានហើយអេដូច្នេះលោកលីវច្បាស់ជាគេដឹងថា Apple ចង់លក់របស់ទាំងនោះឲ្យខ្ញុំក៏បំបិតមាត់គេមុនទៅត្រឹមត្រូវគឺ Julie Chi សម្លាប់មនុស្សឆាប់ឡើងឆាប់ទៅចាប់ Julie Chi ទៅ你製造的錯誤不可倒退，我腦內的噩夢都擊不退，難留住的愛由他去，在我餘生都不再領取，不要再重提過去，一切已淪為廢墟。忍痛接受愛已永遠被撕碎，維持現有的差距，其餘另有的支線都散去，就算只可獨個人居，我能自己一個過下去，我能自己一個